អូខេអារម្មណ៍មួយដែលជាសញ្ញាប្រាប់ថាយើងរៀបនឹងក្លាយជា profitable trader ឬក៏យើងអាចនឹងចំណេញមកវិញទាំងឧទាហរណ៍ថាឥឡូវហ្នឹងក៏យើងមិនទាន់ចំណេញក៏ដោយឬក៏មិនទាន់ recover ដើរមកវិញក៏ដោយប៉ុន្តែសញ្ញាមួយហ្នឹងអារម្មណ៍មួយហ្នឹងនឹងប្រាប់យើងថាអូយើងចិត្តទៅដល់កន្លែងដែលយើងចង់ទៅហើយអញ្ចឹងអារម្មណ៍មួយហ្នឹងគឺខ្ញុំឲ្យគ្នាយើងទៅសួរខ្លួនឯងថាតើមានម្ដងណាដែលយើង CSL ហើយយើងសប្បាយចិត្តអត់ គឺយើងទៅសួរជាមួយនឹងអារម្មណ៍ខ្លួនឯងថាមានពេលណាដែលយើង CSL ហើយយើងមានភាពអឺមិនពុះកញ្ជ្រោលមិនខឹងមិនតុកសិចជាមួយនឹងផ្សារហើយយើងសប្បាយចិត្តអត់បើសិនជាយើងធ្លាប់មានអារម្មណ៍មួយហ្នឹងគឺយើងរៀបនឹងទៅជា version trader ដែលល្អបំផុតសម្រាប់ខ្លួនយើងដែលអាចអភិវឌ្ឍខ្លួនឯងដោយសារអីទោះបីជាអ្នក trade ប៉ាកែយ៉ាងណាក៏នៅតែ CSL ក៏ប៉ុន្តែនៅពេលដែល CSL ដោយសារហេតុផលដែលគាត់ CSL ជា plan ជាគម្រោងនៃការធ្វើ trade របស់គាត់អញ្ចឹងគាត់ CSL ក៏គាត់សប្បាយចិត្ត CSL ក៏គាត់ទទួលយកបើស្អអូសប្បាយចិត្ត in term of ខាតលុយក្នុងករណីថាយើងមកពីខាតលុយបើយើងសប្បាយចិត្ត No សប្បាយចិត្តក្នុងអត្ថន័យថាគាត់បានធ្វើអីដែលគាត់ត្រូវធ្វើឲ្យអស់ហើយ stop loss គាត់ដាក់ protect ហើយអញ្ចឹងបើវាស៊ីកន្លែងហ្នឹងក៏គាត់ទទួលថាអូខេខ្ញុំខុសកន្លែងហ្នឹងចាំមើលទៀតថាផ្សារហ្នឹងវាដើររបៀបម៉េចវាខុសពីទិសដៅរបស់ខ្ញុំហើយតើវានឹងដើររបៀបម៉េចហើយគាត់អត់ chase market ទេភ្លាមគាត់អូខេគាត់ដកដង្ហើមគាត់មើលផ្សារបន្តទៀតឬក៏ពេលខ្លះគាត់បិទ screen ដើរចេញអីទៅអញ្ចឹងសកម្មភាពបែបហ្នឹងឬក៏អារម្មណ៍បែបហ្នឹងដែលយើងទទួលស្គាល់ខុសហើយយើងយ៉ាងណាក៏យើងទទួលយកហើយយើងសប្បាយចិត្តថាអូខេខ្ញុំធ្វើអីដែលត្រូវធ្វើអស់ហើយ set up ខ្ញុំចាំ form អីអស់ហើយឬក៏ខ្ញុំបានដាក់ buy ដាក់ sell ដាក់ limit ដាក់ TP ដាក់ SL ឲ្យអស់ហើយអញ្ចឹងអូខេខ្ញុំ CSL អាហ្នឹងវាជាចំណែកមួយនៃការចំណាយរបស់ខ្ញុំដូចជាការរកស៊ីដូចគ្នាអញ្ចឹងខ្ញុំទទួលស្គាល់ថាឥឡូវហ្នឹងគឺខ្ញុំកំពុងខុសនៅចំណុចហ្នឹងអូខេខ្ញុំរកឱកាសថ្មីអញ្ចឹងដូច set up នេះទៀតសោតខ្ញុំឧទាហរណ៍គ្នាយើង set up មួយនេះក៏ពិត set up ទី2នេះអឺក៏ខ្ញុំបានចំណេញដែរបើយើងគិតពី risk reward កន្លែងនេះនេះនៅពេលដែលខ្ញុំដាក់ buy limit កន្លែងនេះគឺវាចុះមកថាច់ពុបវាឡើងភ្លាមៗហ្មងចំណេញរហូតដល់ពេលហ្នឹងដូចជាមួយអចិត្តមួយអខ្លះប្រហែលខ្ទង់មួយអខ្លះក៏ប៉ុន្តែខ្ញុំអត់បិទទេស្អីខ្ញុំអត់បិទទេរហូតដល់ផ្សារហ្នឹង reverse មក CSL ហ្មងប៉ុន្តែខ្ញុំអត់ទុកសិចទេខ្ញុំអត់ខឹងផ្សារទេខ្ញុំថាអូខេអាហ្នឹងវាជា part មួយនៃ game ហើយខ្ញុំអត់អាច control ផ្សារបានទេអីដែលខ្ញុំ control ខ្ញុំសុខចិត្ត accept loss ឥឡូវសួរថាម៉េចវាទៅវិញវាឡើងទៅដល់ចំណេញវិញឬក៏វាអាចនឹងឡើងទៅដល់ TP ពិតប្រាកដរបស់ខ្ញុំវិញក៏ប៉ុន្តែខ្ញុំអត់ chase market ទេអូខេខ្ញុំទុកឲ្យវាដើរតាមដំណើររបស់ផ្សារហើយអឺខ្ញុំរក set up ទៅថ្ងៃក្រោយទៀតអញ្ចឹងថ្ងៃនេះខ្ញុំ call it a day ហើយ set up ទី1ខ្ញុំបានខាច់ trade ហើយខ្ញុំបានចំនួន 2R ហើយខ្ញុំចំណេញលុយហើយខ្ញុំបានគុណនឹង2ជាមួយនឹង risk ហើយអានេះខ្ញុំស៊ីមួយវិញស្មើនឹងខ្ញុំចំណេញ1ខាត1អញ្ចឹងខ្ញុំខាតអស់តែមួយអញ្ចឹងខ្ញុំចំណេញ2ឃើញអត់អញ្ចឹង total មកថ្ងៃហ្នឹងខ្ញុំចំណេញ1ដដែលខ្ញុំនៅតែចំណេញអញ្ចឹងអារម្មណ៍ទាំងអស់ហ្នឹងដែលខ្ញុំទទួលថាអូខេបើសិនជាគ្នាយើងអត់ទាន់ដល់កម្រិតអារម្មណ៍មួយហ្នឹងគ្នាយើងត្រូវលុតដំថា focus ថាធ្វើម៉េចឲ្យត្រូវហើយចំណេញលុយជារឿងមួយក៏ប៉ុន្តែនៅពេលដែលយើងចំណេញហើយតើវាត្រូវជាមួយនឹង plan របស់យើងហើយយើងសប្បាយចិត្តនៅបើយើងចំណេញលុយប៉ុន្តែយើងខុសពី plan របស់យើងអាហ្នឹងក៏យើងអត់គួរសប្បាយចិត្តដែរអូខេអារម្មណ៍មួយនេះខ្ញុំចង់ចែកម្លែកគ្នាយើងទៅ note ថាតើមានពេលណាមួយដែលយើងសប្បាយចិត្តនៅពេលដែល CSL អត់សួរខ្លួនឯងហើយស្មោះត្រង់ជាមួយនឹងខ្លួនឯង